ាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅតបមួយដែលមានចំណងជើងថាផ្ទុះសំណាច់នាយពាក់មីបានធ្វើត្រាប់សម្ដែងតាមចំនួនប្រធានកាស៊ីណូនិងបុគ្គលិកនាយពាក់មីធ្វើជាមេជេរកូនចៅពេញមាត់ជាមួយនឹងនាយគ្រឿនបាទមានវីដេអូបាទភ្នំពេញតារាកំ pl ែងល្បីឈ្មោះនាយពាក់មីបានកសាងប្រជាប្រិយភាពបាទខ្លាំងឡើងជាលំដាប់ជាមួយនឹងភាពជោគជ័យបាទលើអាជីពសិល្បៈបាទសម្រាប់សប្តាហ៍នេះក្រុមកំ pl ែងនាយពាក់មីពិតជាអស់សំណើចជាមួយនឹងរឿងក្តៅនិងត្រជាក់បាទរឿងនេះដែលដកស្រង់និងធ្វើត្រាប់តាមកំពូលមេជាកូនចៅផ្ទុះសំណើចសឹងគ្រប់ផ្ទះបាទដើម្បីឲ្យជ្រាបច្បាស់បាទសូមទស្សនានៅរូបភាពនិងវីដេអូខាងក្រោមនេះបាទខ្ញុំ
ជុំនេះមីមែនកាច់នេះមីហើយខុសស្គងអីនិយាយគ្នាបានបងអញ្ចឹងជួយឯងបន្តែអត់ហើយនឹងបណ្ដឹងក្អកខុសអរគុណលោកស្រីវិធាន